ថ្ងៃទី18ខែមិថុនាគឺជាថ្ងៃដែលប្រជារាស្ត្រទូទាំងព្រះរាជនគរប្រារព្ធនៅព្រះរាជពិធីចម្រើនព្រះជន្មសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលឆ្នាំនេះសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុមានព្រះជន្ម81ព្រះវស្សាព្រះអង្គជាព្រះរាជអគ្គមហេសីរបស់ព្រះបាទនរោត្តមសីហនុព្រះអង្គនិងព្រះបាទនរោត្តមសីហនុមានព្រះរាជបុត្រ2ព្រះអង្គទី1គឺព្រះបាទនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសព្វថ្ងៃនិងព្រះអនុជនរោត្តមនរិន្ទ្រពង្សដែលបានសោយទីវង្គតសម្តេចព្រះមហាក្សត្រីបានបំពេញព្រះរាជកិច្ចមនុស្សធម៌ជាច្រើនសម្រាប់សង្គមជាតិទាំងមូលលើសពីទឹកប្រទេសដ៏មេត្តាសណ្ដោសដល់ប្រជារាស្ត្រសម្តេចព្រះមហាក្សត្រីមានព្រះរាជឆោមលោមពណ៌សម្រស់ស្រស់សោភាគួរជាទីប្រាថ្នារបស់ព្រះបាទនរោត្តមសីហនុណាស់លើសពីនេះទៀតក្នុងសម័យសង្គមរាស្ត្រនិយមព្រះអង្គត្រូវបានប្រជារាស្ត្រទាំងស្រីទាំងប្រុសកោតសរសើរពីចរិយាមារយាទនិងរូបសម្រស់ដូចមានក្នុងសៀវភៅប្រលោមលោកជីវិតពិតរបស់លោកស្រីលឿងអឹងមុនដំបូងគេសម្លាប់លោកប៉ាខ្ញុំដែលពេលនេះត្រូវបានផលិតចេញខ្សែភាពយន្តខ្នាតធំដោយតារាភាពយន្ត Hollywood Angelina Jolie វគ្គនោះនិយាយពីការទូន្មានព្រមប្រដៅរបស់ម្ដាយទៅលើតួស្រីដែលមានចរិតរពិលរពូតម្ដាយបានទូន្មានកូនឲ្យយកគំរូតាមព្រះអង្គម្ចាស់សត្វត្រីដោយមានឃ្លាមួយពោលថាបច្ចុប្បន្នព្រះអង្គម្ចាស់សត្វត្រីមុនីនាថសីហនុនៃប្រទេសកម្ពុជាគឺជាម្ចាស់សត្វត្រីដែលមានប្រកិត្តនាមល្បីល្បាញដោយសារតែភាពសមរម្យត្រឹមត្រូវឥតខ្ចោះរបស់ម្ចាស់សត្វត្រីម៉ានិយាយបន្តគេនិយាយថាម្ចាស់សត្វត្រីយាងទៅណាមកណាយ៉ាងស្ងៀមស្ងាត់ដែលគ្មាននរណាម្នាក់អាចឮសម្រាប់ព្រះបាទរបស់ព្រះអង្គម្ចាស់សត្វត្រីយាងមកដល់ទេម្ចាស់សត្វត្រីទ្រង់ព្រះសតិការញញឹមមិនអោយឃើញព្រះតន្តៈថ្មិញឡើយម្ចាស់សត្រីមានបន្ទូជាមួយនឹងបរោះបរោះដែលមិនសម្លឹងចំភ្នែករបស់បរោះបរោះទាំងនោះទេហេតុអ្វីបានជាម្ចាស់សត្រីជាមនុស្សដ៏ល្អម្លេះណោះម៉ាក្រឡេកមើលខ្ញុំហើយក៏ក្រវីក្បាលលើសពីការសរសេរក្នុងសៀវភៅប៉ុន្តែការពិតយើងបានឃើញដោយផ្ទាល់ភ្នែកហើយអំពីបរិសម្រស់និងចរិយាមារយាទព្រមទាំងបរិសកម្មភាពរបស់ព្រះអង្គម្ចាស់សត្រីយ៉ាងច្រើនលើសលប់មិនអាចគណនាបានក្នុងការបម្រើជាតិមាតុភូមិកម្ពុជាសូមព្រះអង្គម្ចាស់សត្រីមានបរិសុខភាពបរិបូរណ៍និងព្រះបញ្ញាញាណដើម្បីបន្តនៅជាមនុស្សដ៏ត្រជាក់សម្រាប់ប្រជារាស្ត្រទូទាំងនគរសេចក្តីគួរពំគួរសូមទ្រង់ព្រះមេត្តាប្រោសភ្នំពេញថ្ងៃទី18ខែមិថុនាឆ្នាំ2016